chúng số bọc mai cho anh này ba công một căn chân này sao ở đây phải đúng nghe đi nan hai phi rồi biệt cả ok tập mà tạm nan được anh này ok ní đang bị sấy ok lấy đam về xây lấy chân hiệu phi hai đặt một thú đã trong cái đà máu ok trong máu cảm thấy lấy chi đam xa được cá Sarika tên khả năng dân đập tia xoài ok đập tia xoài đập tia xoài và tia nền lẹ chứ chả lõm hào và tia xoài khả năng dân đập tia nền lẹ bỏ dưới ok dân đập tia nền lẹ bỏ dưới okay.
នេះមធោនេះយើងអាចដាំបាន3ដើមមាននាងលាក់ផងមានសារិកាផងអញ្ចឹងចំណុចអូខេនេះហើយយើងអាចជ្រាបយកវាចាក់តាំងនៅលើតុកលើអីក៏បានដែរអឺនិយាយទៅវាមាននេះវាមានរាសីណាយើងមានដើមរាសីដើមរាសីហើយនេះជាមួយនឹងខំខំនេះគឺពទានាងលាក់ហើយហ្នឹងដើមពទាសារកាហើយយើងដាក់ដីវាថែមទៅយើងសើចដាក់វារាល់ថ្ងៃទៅស្អាតទៅយើងអាចដាក់នៅអោលើតុកលើបន្ទប់ទទួលភ្ញៀវអូខេអូខេមកធោនេះគឺចំណងមែនតែនបានដល់2បានរត់ដល់3មុខមាន2ម៉ូតូនេះមាន2ពណ៌មានស្វាយហើយនិយាយទៀតមកឲ្យវាញ៉ឹកបន្តិចវាមើលទៅឃើញស្អាតអូខេដើម្បីឲ្យវាស្អាតយើងអាចដាក់ដាំវាចម្រោះអញ្ចឹងក៏បានចម្រោះអញ្ចឹងធ្វើឲ្យវាមានពណ៌ស្អាតមានពណ៌ស្វាយផងមានពណ៌បៃតងផងអញ្ចឹងហើយយើងចំណេញកន្លែងទៀតដាក់តែម្ដងហើយតែម្ដងអូខេអរគុណពុកម៉ែទាំងអស់គ្នាដែលថែតែតាមតាម YouTube សាវតីព្រំយើងខ្ញុំអរគុណហើយកុំភ្លេចជួយ Subscribe មួយផងយើងនឹងមានម៉ូដថ្មីសម្រាប់ជូនពុកម៉ែបងប្អូនសម្រាប់ធ្វើដាក់តាំងនៅគេហដ្ឋានឬក៏នៅតុកន្លែងគិតលុយកន្លែងអอฟហ្វីសកន្លែងធ្វើការអញ្ចឹងដល់យើងមិនចាំបាច់ចំណាយលុយហើយយើងអាចដាំបានទៀតអានេះជារុក្ខជាតិស្រូបយកជាតិពុលធ្វើឲ្យយើងសុខភាពល្អអរគុណទាំងអស់គ្នាជម្រាបលាជួបគ្នានៅឱកាសក្រោយៗទៀត